mai cu trong áo thông bài tức trừ chắc mà nghiệt bậc không miền là mày cách đây rồi nghe cơn nhỏ nhặng ruộng tay con thẹn nông tay mai chữ chốc chắc rồi ngày khai mẹ mình ơi tôn ta ơi ruộng sna con đôi xa con thất lai mình khá xôn đọc hai mai tranh tây tuôn tuôn ruộng tay ơi con nguồn ơi mà về tình màសេចក្តីលំបាករបស់ម៉ែរយៈពេល10ខែវាមិនទាន់គ្រប់គ្រាន់នោះទេសម្រាប់ម៉ែហើយអ្វីដែលលំបាកក្រៃលែងជាងនេះទៅទៀតគឺថ្ងៃប្រសូតបុត្រជាថ្ងៃដែលម៉ែសែនវេទនាម៉ែភ័យព្រួយតក់ស្លុតអត់ឧបមាម៉ែឈឺចុកសៀតក្តៅពើផ្សាស្ទើរតែរលត់ផុតសង្ខារជាថ្ងៃដែលស្ដេចមច្ចុរាជមកឈរចាំដេកត្របាក់ជីវជនមាយុសង្ខាររបស់ម៉ែនិងកូនតែទោះបីជាការឈឺចុកចាប់ការភ័យខ្លាចប៉ុណ្ណាក៏ដោយឲ្យតែម៉ែនឹកដល់រឿងកូនម៉ែអាចទ្រាំបាននៅការឈឺចាប់ម៉ែភ្លេចអស់នៅការលំបាកវេទនាភ័យអស់នៅការខ្លាចស្លាប់ទាំងពួងបងប្អូនទាំងអស់គ្នាម៉ែសែនណាឈឺចាប់ខ្លោចសាអ៊ូលណាអរ៉ាណាថ្លៃត្រែនត្រៃជីវិតអ្នកម៉ែឆ្លងមិនរួចឡើយអោណាកូនអើយម៉ែចប់ចាប់ណាស់កូនអើយដឹងទេ
ឈាមម៉ែស្រក់ហូទ្រង់ម៉ែធ្ងួចធ្ងោត្របំរះអបស័កសែនធំមិនធ្លាប់ប្រទះម៉ែប្រាំងយកឈ្នះឲ្យរួចជីវិតតែសែនអនិច្ចាលោកានិញអើយមិនដែលកអ្នកឡើយគ្មានក្តីអាណិតយមរីមិនអើយឃើញមកមានស្និទ្ធអោកាន់ណាយលិខិតណាយរិះសាពេកក្រៃបត់ណារងទុកខាយឯកាម្នាក់ឯងទ្រង់ម៉ែសង្រេងចំបែកអាឡ័យម៉ែព្រាត់បត់តូចទាំងមិនដឹងអីមិនអាចឡើយលោកីប្រឡ័យសង្ខារម៉ែប្រាំងលន់តួអង្វរយមរីម្ចាស់ក្រងអំណាចលើទ្វីបលោកាសូមត្រឹមបានឃើញមកថ្លៃស្នេហាអត់ឡើយដងសាយម្ដាយចាកូនហើយម៉ែសែនអាឡ័យថ្លើមថ្លៃពនលោកហេតុម្ដេចកើតមកខុសគេព្រះអើយគ្មានអ្នកឲ្យបៅបំពេត្រានត្រើយប្រឡោមម៉ែគៀកាយឲ្យថ្លៃកលយ៉ាង អ
ជាថ្ងៃសូនសង្ខាររបស់ម៉ែបែរជាយកថ្ងៃកំណើតរបស់ខ្លួននោះទៅជប់លៀងស៊ីផាត់ស្រែកច្រៀងសប្បាយក្អាកក្អាយជាមួយបុត្រមរៈដោយមិនបានគិតថាថ្ងៃកំណើតរបស់ខ្លួននេះហើយគឺជាថ្ងៃសូនសង្ខាររបស់ម៉ែជាថ្ងៃដែលម៉ែឈឺចុកចាក់ស្ទើរស្លាប់ស្ទើររស់យើងតែងតែទាលុយម៉ាក់ប៉ាទាលុយម៉ែបើម៉ែមិនអោយលុយមិនធ្វើគោកំណើតឲ្យកូនកូនខឹងកូនស្អប់ម៉ែដោយភ្លេចគិតថាថ្ងៃកំណើតរបស់ខ្លួននេះហើយគឺជាថ្ងៃសូនសង្ខាររបស់ម៉ែជាថ្ងៃដែលម៉ែឈឺចុកចាក់ជាទីបំផុតថ្ងៃកំណើតរបស់កូនខ្លះជប់លៀងនៅផ្ទះសប្បាយក្រៃជួបជុំមិត្តម្រាទាំងប្រុសស្រីអបអរឆ្នាំថ្មីសិរីជោគតែកូនមិនដឹងប្រឹងសប្បាយយកថ្ងៃខ្សិនខ្សៃរបស់ម៉ែសប្បាយជ្រៀងសើចជាហូហែលើកំណត់ទុកម៉ែគ្មានអនិច្ចាហត់នឿយក្រៃណាគ្មានស្រាក់ស្រានរីលោកអពុកនេះទៀតសោតបណ្ឌិតកវីណាចាគ្រប់អង្គាពុំសូវបានសរសេរចងក្រងឬរៀបរាប់ពីពរនីអំពីសេចក្តីទុក្ខលំបាករបស់លោកឪពុកសោះឡើយភាគច្រើនគឺលោកសរសេរចងក្រងរៀបរាប់តែវេទនាភាពរបស់អ្នកម្ដាយបតែប៉ុណ្ណោះតាមពិតទៅលោកឪពុកក៏គឺជាអ្នកមានគុណូបការៈដ៏ធំធេងបំផុតរបស់កូនគ្រប់គ្នាដូចអ្នកម្ដាយយើងផងដែរលោកឪពុកគឺជាអ្នកទទួលនៅភារៈនិងអំរែកដ៏ធ្ងន់ធ្ងរបំផុតក្នុងគ្រួសារក្នុងការស្វែងរកទ្រព្យធនធានចំណីអាហារមកផ្គត់ផ្គង់គ្រួសារចិញ្ចឹមម្ដាយចិញ្ចឹមកូនឲ្យរស់រានមានជីវិតឲ្យបានហូបចុកគ្រប់គ្រាន់និងបានសិក្សារៀនសូត្រក្រេបយកចំណេះដឹងនឹងគេម្ល៉េះហើយពុកខំប្រឹងប្រែងធ្វើការអស់ទាំងកម្លាំងកាយចិត្តទាំងយប់ទាំងថ្ងៃធ្វើការអត់ស្រាក់លហែកាត់គាស់លីសែងធ្វើចំការស្រែចុកគ្រប់គ្រាន់ឲ្យបានសិក្សារៀនសូត្រដើម្បីតែកូនដើម្បីតែគ្រួសារប៉ុណ្ណោះទោះបីជាការងារលំខែធ្វើការបដូរប្រាក់នឿយអត់លហែតែនៅស៊ូទ្រាំខំប្រានស្គមរីងរៃរំបីក្រែងចិត្តពុកសង្រេងគិតតែកូនកាយថ្ងៃកូនប្រសូតពុកសែនស្លុតពុកតៃរងរាប់កិច្ចការយ៉ាងយ៉ាប់បំពេញទោះការងារស្រីឬមិនដេចមិញត្រូវបំពេញជំនុំធ្វើកិច្ចការតែម្នាក់ក្រោមក្តីសរសើរអត់ស្រាក់ឡើយយើងចូលកាយយ៉ារាល់ថ្ងៃខែប្រាំងអត់ប្រែ
ផាត់ភ័យស្រយត់ចិត្តខ្វល់ខ្វាយរត់រកចាស់ទុំទោះចិត្តឆ្ងាយខ្លាចកូនណាយនឹងម្ដាយអើយឆ្លងមិនផុតតន្តរតីចិត្តមុខអោថាថ្នមកូនស្ងួនវិសុទ្ធអើដូចញ៉ាយបានមកប់ណាយពាក់លើក្បាលដើម្បីគ្រួសារទាំងធ្ងន់ស្រាលចិញ្ចឹមម៉ែកូនស្ងួនត្រកាលអាណាងព្យាបាលគឺរូបឪជាព្រះព្រហ្មត្រនំកូនរូបអីជាក្បូនដែលកូនចៅជីងឆ្លងវាតុកចោចេញទៅកាន់ទីកលដៅអើយគឺសុខខាងព្រោះតែសេចក្តីស្រឡាញ់កូនមានពុកម្ដាយមិនតិចទេតែធ្វើការងារធ្ងន់ធ្ងរក្រំគ្រានិងស្លាប់បាត់បង់ជីវិតដោយសារតែខំប្រឹងប្រែងរកប្រាក់ធ្វើការងារធ្ងន់ធ្ងរហួសប្រមាណហួសកម្រិតក្នុងខណៈពេលចិញ្ចឹមបីបាច់ថែរក្សាកូនមានពុកម្ដាយខ្លះជាខ្ញុំកញ្ជះគេធ្វើការងារឲ្យគេត្រូវគេស្ដីបន្ទោសជារៀងរាល់ថ្ងៃបានប្រាក់កម្រៃបន្តិចបន្តួចយកឲ្យកូនអស់យកឲ្យកូនចាយសិក្សារៀនសូត្រតើកូនយកលុយនោះទៅរៀនដែរឬទេពុកម៉ែស៊ូអត់ចំណីអាហារមិនហ៊ានបរិភោគដោយខ្លួនឯងទោះបីជាស្រីឃ្លានយ៉ាងណាក៏ដោយខំកាប់លុយកាប់កាក់ទុកសន្សំលុយសន្សំកាក់ទុកឲ្យកូនយកទៅរៀនទិញចំណីអាហារឆ្ងាញ់ឆ្ងាញ់បរិភោគនៅឯសាលាតើកូនយកលុយនេះទៅរៀនដែរឬទេយកទៅទិញចំណីអាហារបរិភោគដែរឬទេមានពុកម្ដាយខ្លះធ្វើការជាអ្នករត់ម៉ូតូដប់ពេលឃើញភ្ញៀវចុះទៅលើឡានពុកកាត់គេកាត់ខ្មាស់រត់តាមឡានរត់តាមភ្ញៀវលុតជង្គង់អង្វរភ្ញៀវឲ្យជិះម៉ូតូឲ្យជិះឡានរបស់ខ្លួនតែគេថាពុកសែងថោកទាបពុកអន់តន់ទាបយ៉ាងណាក៏ដោយតែពុកសុខចិត្តធ្វើបានទាំងអស់ឲ្យតែបានប្រាក់មកចិញ្ចឹមកូនមានឪពុកខ្លះម្ដាយខ្លះធ្វើការងារជាអ្នកសំណង់
លីសានជារៀងរាល់ថ្ងៃធ្ងន់ធ្ងរហួសកម្រិតក្រំក្នុងក្រំឈាមពេលខ្លះធ្វើការងារគ្រោះថ្នាក់ធ្លាក់បាក់កស្លាប់តែដើម្បីកូនទោះបីជាស្លាប់ក៏ពុកម៉ែអត់បានស្ដាយសំណោះជីវិតរបស់ខ្លួនឡើយពុកម៉ែគិតតែខំរកប្រាក់មកចិញ្ចឹមកូនស្ដាយជីវិតរបស់កូនចង់ឲ្យកូនរស់រានមានជីវិតនេះសពបញ្ជាក់ឲ្យឃើញថាដើម្បីតែកូនប៉ុណ្ណោះទោះបីជាការងារនោះលំបាកលំបិនថោកទាបលំបាកយ៉ាប់យ៉ាងណាក៏ដោយក៏ពុកម៉ែធ្វើបានដែរពុកម៉ែស៊ូរងទុកដើម្បីឲ្យកូនបានសុខសប្បាយពុកម៉ែស៊ូស្គាំងស្គមកាយដើម្បីឲ្យកូនបានផាត់ធំពុកម៉ែស៊ូអត់អាហារមិនហ៊ានបរិភោគអាហារឆ្ងាញ់ទុកឲ្យកូនបានបរិភោគឆ្ងាញ់ឆ្អែតគ្រប់គ្រាន់នៅឯផ្ទះពុកម៉ែស៊ូរងាយកណ្ដាលហាលភ្លៀងដើម្បីឲ្យកូនបានមានឲ្យកូនបាននៅផ្ទះបានទទួលនូវភាពត្រជាក់កក់ក្ដៅពុកម៉ែស៊ូក្ដៅកណ្ដាលហាលថ្ងៃធ្វើការងារអត់ស្រាកស្រានដើម្បីទុកឲ្យកូននៅផ្ទះជ្រកនៅក្នុងម្លប់ស្រួល